សូមស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកស្ដាប់5ប្រភេទនៃភាពជាអ្នកដឹកនាំឆ្នើមកុំឲ្យខាត់ពេលយូរដូច្នេះពួកយើងទៅតាមដានការស្ដាប់ទាំងអស់គ្នាអ្នកដឹកនាំឆ្នើមគឺជាអ្នកដែលដើរតាមល្អបំផុតដែលមានភាពលេចធ្លោសម្បីនៅក្នុងបន្ទប់មួយដែលពោពេញទៅដោយបុគ្គលដែលមានជំនាញមានបទពិសោធន៍និងជោគជ័យក៏ដោយអ្នកអាចប្រាប់ភ្លាមៗបានថាពួកគេគ្រាន់តែគិតធ្វើសកម្មភាពនិងដឹកនាំ
ានទេពកុសលភាពជាអ្នកដឹកនាំពីកំណើតតាមរយៈការបដោះបដាបបិសោដឹងបន្ថែមដោយការពិនិត្យមើលផ្លូវចិត្តខ្លួនឯងពួកគេបានរៀនអំពីវិធីធ្វើការសម្រេចចិត្តយ៉ាងរហ័សជាមួយការជំរុញទឹកចិត្តនិងបំផុសគំនិតពួកគេរៀនធ្វើជាមនុស្សដែលមានបុគ្គលិកលក្ខណៈខុសៗគ្នាជាច្រើនថ្មីៗនេះក្នុងកម្មវិធីធ្វើឲ្យជីវិតកាន់តែជោគជ័យស្ដែងពីគន្លឹះ5ប្រភេទភាពជាអ្នកដឹកនាំឆ្នើមរបស់លោកស្រីសំលីណាជាអគ្គនាយិកាអេលីលក់គ្រឿងសង្ហារឹមបានផ្ដល់នៅគន្លឹះ5យ៉ាងដើម្បីចែករំលែករួមមានកត្តាទី1ដំឡើងតំណែងពីមួយកម្រិតទៅមួយកម្រិតអ្នកគ្រប់គ្រងជាបុគ្គលថ្នាក់ក្រោមដែលបានអភិវឌ្ឍខ្លួននិងសន្សំបទពិសោធន៍ពេលជាយូររហូតបានទទួលការទុកចិត្តដំឡើងតំណែងដើម្បីគ្រប់គ្រងការងារបន្ទាប់មកទើបធ្វើការសម្រេចចិត្តទៅនឹងសកម្មភាពរួមជាមួយការធ្វើការផងនោះបេសកកម្មខ្លួនបានល្អនៅក្នុងរយៈពេលយូរអង្វែងពិតប្រាកដថានៅក្នុងការគិតគូររបស់មេដឹកនាំក្នុងការសម្រេចចិត្តថាឲ្យឡើងតំណែងឬយ៉ាងណាទៅតាមសមត្ថភាពធ្វើការរបស់បុគ្គលិកនីមួយៗកត្តាទី2ទំនាក់ទំនងអាជីវកម្មពោពេញទៅដោយពាក្យអ្វីខ្លះដែលត្រូវប្រតិបត្តិអ្វីខ្លះដែលត្រូវអនុញ្ញាតហើយអ្វីខ្លះទៀតដែលត្រូវនិយាយពេលខ្លះសំបីអារម្មណ៍តើយើងត្រូវមានអារម្មណ៍ដល់អំពីអ្វីខ្លះអ្វីដែលតែងតែខ្វះខាតនោះគឺហេតុផលនេះឲ្យបានជាគម្រោងដំណើរការនិងកិច្ចការជាច្រើនបរាជ័យអ្នកគ្រប់គ្រងត្រូវបញ្ជាក់ធ្វើការបញ្យលមកស្ដាប់ពីអ្នកតំណាក់តំណងដែលមានប្រសិទ្ធភាពបំផុតគឺស្ដាប់ច្រើនជាងនិយាយព្រោះថាការនិយាយមានឥទ្ធិពលខ្លាំងក្នុងការតំណាក់តំណងរវាងមេនិងបុគ្គលិកហើយបុគ្គលិកជាពិសេសអ្នកនៅជំនាញខ្លួនតែម្ដងកត្តាទី3ការដាក់តាំងមុខតំណែងដោយសារតែបុគ្គលិកបំពេញការងារបានល្អលើពីការរំពឹងទុករបស់មេដឹកនាំដោយមានភាពជាម្ចាស់ការលើទំនួលខុសត្រូវខ្លួនឯងនិងទទួលខុសត្រូវចំពោះការងារបានល្អអត់ខ្ចោះនោះមានន័យថាការងារដែលអ្នកកំពុងតែបំពេញសកម្មភាពក្នុងកន្លែងធ្វើការគឺគោរពនិងឲ្យតម្លៃបំពេញការងារដោយគិតថាក្រុមហ៊ុនគឺជាក្រុមហ៊ុនរបស់ខ្លួនដោយបំពេញការងារជាមួយនិងសកម្មភាពការងារទៅដោយភាពរលូនដែលមេដឹកនាំបានឃើញនឹងរវាសរវៃពីសកម្មភាពរបស់បុគ្គលិកឆ្នើមបន្ទាប់មកទើបមានការសម្រេចចាត់ពីមេដឹកនាំឬម្ចាស់ក្រុមហ៊ុនបានចាត់តាំងដោយលើមុខតំណែងថ្មីដែលត្រូវនឹងការរវាសរវៃពីកម្រិតសកម្មភាពរបស់បុគ្គលឆ្នើមកត្តាទី4បណ្ដោះអ្នកបន្តវេនមេដឹកនាំឆ្នើមគឺជាបុគ្គលដែលមានសមត្ថភាពអាចដឹកនាំអ្នកដទៃឲ្យដើរតាមសកម្មភាពដែលខ្លួនកំពុងធ្វើឲ្យមានលទ្ធភាពលើការងារលើពីការរំពឹងទុករបស់មេដឹកនាំដើម្បីឲ្យបុគ្គលឆ្នើមហើយបានបង្រៀនទៅដល់បុគ្គលដទៃឲ្យមានការគិតជាមួយនឹងសកម្មភាពឲ្យកាន់តែខ្លាំងដូចជាការបង្ហាត់បង្រៀនបុគ្គលក្នុងស្ថាប័នឬទៅណាក៏ដោយដើម្បីមានការអភិវឌ្ឍក្នុងស្ថាប័ននិងសង្គមជាទាំងមូលបានកត្តាទី5អ្នកដឹកនាំកំពូលជំនាញភាពជាអ្នកដឹកនាំនយោជកមិនថាជាអ្នកគ្រប់គ្រងការិយាល័យឬអ្នកដឹកនាំគម្រោងនោះទេចំពោះអ្នកដឹកនាំដែលល្អគឺតម្រូវឲ្យមានជំនាញទន់មួយចំនួនដើម្បីជួយពួកគេឲ្យមានទំនាក់ទំនងវិជ្ជមានជាមួយបុគ្គលិកឬសមាជិកក្រុមនយោជកស្វែងរកជំនាញទាំងនោះនៅក្នុងបេក្ខជនដែលពួកគេជួបសម្រាប់តួនាទីជាអ្នកដឹកនាំក្នុងនោះផងដែរវាកើតឡើងពីគុណធម៌ដែលមានគុណសម្បត្តិមានសេចក្តីថ្លៃថ្នូរបានបង្កើតនៅស្នាដៃគេឈ្មោះក្នុងស្ថាប័នឬក្រុមហ៊ុននោះសរុបមកអ្នកដឹកនាំឆ្នើមគឺជាបុគ្គលដែលអាចដឹកនាំអ្នកថ្នាក់ក្រោមឲ្យបំពេញការងារជាមួយការអនុវត្ត5
កតាខាងលើដោយជោគជ័យនិងមានការគោរពស្រឡាញ់ពីអ្នកជំនាញខ្លួនក្នុងការគ្រប់គ្រងការងារបេសកកម្មការងារដឹកនាំដោយបុគ្គលឆ្នើមនិងដើម្បីអភិវឌ្ឍសង្គមឲ្យកាន់តែមានភាពរីកចម្រើនក្នុងការជំរុញបុគ្គលិកបំពេញការងារបានលើសពីការរំពឹងទុករបស់មេដឹកនាំអ្នកទាំងគ្នាបានស្ដាប់រួចហើយភាពជាអ្នកដឹកនាំឆ្នើមឥឡូវយើងចូលមកដល់ភាពជាអ្នកដឹកនាំ5ប្រភេទដែលយើងត្រូវមានអ្នកទាំងគ្នាចង់ដឹងថាមានអ្វីខ្លះតាទៅតាមដានស្ដាប់ទាំងអស់គ្នាក្នុងនាមជាអ្នកដឹកនាំបុគ្គលិកនីមួយៗត្រូវតែមានភាពជាម្ចាស់ការលើកខ្លួនឯងក្នុងការសម្រេចចិត្តទៅលើកិច្ចការផ្សេងៗប្រកបដោយស្មារតីភាពហើយក៏ជាបុគ្គលមួយរូបដែរជាគំរូល្អដល់បុគ្គលផ្សេងទៀតក្នុងកន្លែងធ្វើការផងដែរដើម្បីឲ្យពួកគាត់យកគំរូហើយមួយវិញទៀតក៏តម្រូវឲ្យអ្នកដឹកនាំនីមួយៗមានវិធីសាស្ត្រយ៉ាងណាដែរអាចឲ្យបុគ្គលិកធ្វើការជាមួយមានការគោរពស្រឡាញ់ចំពោះទង្វើនិងគ្រប់សកម្មភាពរបស់ខ្លួនខាងក្រោមនេះជា5ចំណុចសម្រាប់ភាពជាអ្នកដឹកនាំ1រចនាសម្ព័ន្ធក្នុងនាមជាអ្នកដឹកនាំម្នាក់អ្នកត្រូវតែមានការរៀបចំគោលដៅនៃក្រុមហ៊ុនក៏ដូចជាការរៀបចំរចនាសម្ព័ន្ធទៅលើរៀបរៀងរបស់បុគ្គលិកទៅតាមផ្នែកនីមួយៗមួយវិញទៀតអ្នកត្រូវហ៊ានសម្រាប់ចាត់ចំពោះការដាក់ការងារឲ្យបុគ្គលិកនិងផ្ដល់តំណែងថ្មីទៅដល់អ្នកដែលមានបទពិសោធន៍ការងារច្រើនចំពោះអ្នកដែលគិតថាស័ក្តិសមនឹងដំឡើងនិងតំណែងនេះ2ការចូលរួមផ្ដល់ពេលវេលារបស់អ្នកទៅដល់ក្រុមការងារដើម្បីឲ្យពួកគេមានភាពកក់ក្ដៅចំពោះអ្នកនិងលើកទឹកចិត្តឲ្យពួកគេអាចនិយាយពីអារម្មណ៍ខ្លួនចំពោះការងារហើយអ្នកក៏ត្រូវតែមានការចូលរួមសហការនិងបារម្ភពីក្រុមហ៊ុនងារទាំងអស់នៅក្នុងក្រុមថាតើពួកគេមានការខ្វះខាតអ្វីខ្លះនៅក្នុងក្រុមនីមួយៗ3ផ្ដល់សេរីភាពនៅពេលណាដែលអ្នកដាក់ការងារដល់ពួកគេធ្វើអ្នកត្រូវតែទៅពេលឲ្យពួកគេស្វែងយល់ពីការងារនោះនឹងអាចឲ្យជាគំនិតណាមួយដែលមានប្រយោជន៍ដល់ពួកគេប្រសិនជាពួកគេមិនទាន់យល់ពីការងារនោះទេអ្នកក៏អាចឲ្យជាអ្នកប្រឹក្សាណាម្នាក់ដល់គាត់ដើម្បីឲ្យការងាររបស់គាត់ទៅយ៉ាងរលូនតែបើសិនជាចំពោះអ្នកដែលមានបទពិសោធន៍ចំពោះការងារនោះហើយអ្នកគួរតែផ្ដល់ពេលវេលាឲ្យពួកគាត់ដោយខ្លួនឯងឲ្យបានច្រើន4ការផ្លាស់ប្ដូរការផ្លាស់ប្ដូរមានន័យថានៅពេលអ្នកចាប់ដើមគម្រោងណាមួយអ្នកគួរតែមានអ្វីដែលជាការតបស្នងនៅអ្វីដល់ពួកគេចំពោះការខិតខំប្រឹងប្រែងទៅលើការងារជាមុនសិនទាហោថានៅពេលយើងចប់គម្រោងនោះនឹងមានកម្មវិធីដ៏ធំមួយឬផ្ដល់ជាដំណើរកំសាន្តណាមួយដល់ពួកគេដើម្បីឲ្យពួកគេមានកម្លាំងចិត្តក្នុងការងារមួយនោះឲ្យកាន់តែឆាប់រហ័សថែមទៀត5ការលើកទឹកចិត្តអ្នកគួរតែលើកទឹកចិត្តពួកគេឲ្យស្រឡាញ់ការងារនិងតែងតែលើកទឹកចិត្តនៅពេលដែលពួកគេធ្វើការមិនបានល្អឬមួយអាចដល់ជាការបង្ហាត់ការងារប្រចាំសប្តាហ៍ដើម្បីឲ្យពួកគេអាចរីកចម្រើនទៅមុខបានចាសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់វីដេអូរបស់នាងខ្ញុំបើសិនជាអ្នកទាំងអស់គ្នាចង់បានវីដេអូថ្មីអ្នកទាំងអស់គ្នាអាចចុចពាក្យ Subscribe ឬក៏ពាក្យថាជាវហើយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗដែលក្រុមការងាររបស់យើងខ្ញុំអាប់ឡូតចេញទៅសូមអរគុណ